บาดจํารีบสู้ปุกหมายบ่าวๆทั้งអស់គ្នាបាទជំរាបសួរសាសានុសិស្សទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីបន្តទៀតបាទវីដេអូនេះតពីវីដេអូមុនវីដេអូនេះគឺចង់បង្ហាញពីពាក្យសូដូចអញ្ចឹងពាក្យសូដូចយើងពាក្យសូដូចនឹងពាក្យអ្នកបាទពាក្យសូដូចនឹងពាក្យអ្នកយើងអាចទៅសេបានពីរបែបឬក៏យើងហៅថាពីរប្រភេទ ចង់ពាក្យសូដូចនឹងពាក្យអ្នកយើងអាចទៅសេបានពីរបែបទី 1 អ ចំណូលនឹងកនេះយើងអានថាអ្នកទី 2 ណូដាក់ស្រីនឹងកបន្តនេះយើងអានថាអ្នកហើយយើងតាមដានចង់ដឹងថាតើពាក្យសូដូចនឹងពាក្យអ្នកទាំងពីរប្រភេទនេះវាមានន័យខុសគ្នាយ៉ាងណាសូមតាមដានមើលការពន្យល់នឹងឧទាហរណ៍ខាងក្រោមក្នុងវីដេអូនេះទាំងអស់គ្នាបានតោះចាប់ដើមទី 1 ទី 1ខ្ញុំយកពាក្យអ្នកដែលយើងសរសេរផ្ដើមដោយ អ ចំណូលនឹង ក នេះ ផ្ដើមដោយ អ ចំណូលនឹង ក នេះ យើង អាន ថា អ្នក ហ្នឹង ទី 1 ថ្នាក់ពាក្យវិជ្ជនាម ថ្នាក់ពាក្យវិជ្ជនាម មាន ន័យ ថា បុគ្គល មាន ន័យ ថា បុគ្គល ជន បុគ្គល គឺ សំដៅ ទៅ លើ មនុស្ស ដដែល រីឯ ជន នោះ គឺ សំដៅ ទៅ លើ ក សំដៅ ទៅ លើ មនុស្ស ដូច គ្នា បាទ អញ្ចឹង មាន ន័យ ថា បុគ្គល ជន ឬ ក មនុស្ស ឬ យើង ហៅ ថា អ្នក ផ្ដើម អំពើ បាទ បុគ្គល ជន មនុស្ស ជន ណា ម្នាក់ ឬ ក មនុស្ស មនុស្ស អ្នក ផ្ដើម នៅ អំពើ ផ្ដើម នៅ ការ ធ្វើ អ្វី មួយ បាទ អញ្ចឹង សំដៅ ទៅ លើ ជន សំដៅ ទៅ លើ បុគ្គល ជន មនុស្ស អ្នក ផ្ដើម ធ្វើ បាទ ឬ ផ្ដើម ធ្វើ ឬ ក ផ្ដើម នៅ ការ ធ្វើ អ្វី មួយ បាទ អញ្ចឹង បុគ្គល ក សំដៅ ទៅ លើ មនុស្ស ជន ហ្នឹង ក ជន ណា ម្នាក់ ក សម្គាល់ មនុស្ស ដដែល បាទ អញ្ចឹង យើង មើល ឧទាហរណ៍ ដើម្បី ឲ្យ កាន់ តែ ច្បាស់ ឧទាហរណ៍ អ្នក ធ្វើ ការ បាទ អញ្ចឹង អ្នក ធ្វើ ការ អ្នក ហ្នឹង គឺ អ្នក គឺ សម្គាល់ ទៅ លើ មនុស្ស សម្គាល់ ទៅ លើ មនុស្ស ហើយ សម្គាល់ ទៅ លើ អ្នក អ្នក ផ្ដើម ធ្វើ ហ្នឹង បាទ អញ្ចឹង អ្នក ធ្វើ ការ អី ទៀត អ្នក ស្រែ អ្នក ក្រុង អី ទៀត អ្នក ដូន អ្នក តា បាទ អញ្ចឹង បើ យើង ក្រៅ ពី មនុស្ស អញ្ចឹង អ្នក អ្នក ធ្វើ ការ អ្នក ស្រែ អ្នក ក្រុង អ្នក អី ហ្នឹង អា ហ្នឹង គឺ សំដៅ ទៅ លើ មនុស្ស តែ បើ សំដៅ ទៅ លើ វត្ថុ ស័ក្តិ សិទ្ធិ ក៏ ដូច ជា អរុក អរិយ អ្នក តា គឺ យើង សំដៅ ទៅ លើ អ្នក ដូន ឬ ក អ្នក តា អ្នក ដូន អ្នក តា នេះ គឺ យើង សំដៅ ទៅ លើ វត្ថុ ស័ក្តិ សិទ្ធិ បាន បាទ អញ្ចឹង ពាក្យ អ្នក ហ្នឹង គឺ មាន ន័យ អញ្ចឹង ហើយ អ្នក ហ្នឹង គឺ យើង អាច មាន ច្រើន បន្ត ទៀត ដូច ជា អី អ្នក ហ្នឹង គឺ អី អ្នក ក្រ អ្នក មាន អញ្ចឹង ក៏ យើង សរសេរ អ ចំណូល និង ក នឹង ដដែល ណា អ្នក ហ្នឹង បាន តោះ ឥឡូវ យើង បន្ត ទៀត ពាក្យ សូដូច និង អ្នក គឺ យើង ផ្ដើម ដោយ អក្សរ ណ ណ ដាក់ ស្រៈ អ៊ី និង ក បន្ត នេះ យើង អាន ថា អ្នក ថ្នាក់ ពាក្យ វិជ្ជនាម មាន ន័យ ថា មាន ន័យ ថា ពាក្យ សម្រាប់ ប្រើ ដាក់ ខាង ចុង គុណនាម ចំនួន ដើម្បី ឲ្យ ដឹង ចំនួន មនុស្ស បាទ ដើម្បី ឲ្យ ដឹង ចំនួន មនុស្ស បាទ ចុង ជា ពាក្យ សម្រាប់ ដាក់ ប្រើ ខាង ដាក់ ខាង ចុង គុណនាម ចំនួន ដើម្បី ឲ្យ ដឹង ពី ចំនួន មនុស្ស បញ្ជាក់ ពី ចំនួន មនុស្ស ឧទាហរណ៍ ឧទាហរណ៍ ប្រុស 1 អ្នក បាទ ចុង 1 ហ្នឹង គឺ ចំនួន ដល់ ពេល ឯ អ្នក នេះ គឺ បញ្ជាក់ ពី ចំនួន ចំនួន បញ្ជាក់ ពី ចំនួន 1 នេះ បាទ ចុង ប្រុស 1 អ្នក ស្រី 1 អ្នក 2 អ្នក 3 អ្នក ឬ ក ខ្ញុំ ដាក់ ចុចនេះ មាន ថា មាន បន្ត ទៅ មុខ មាន បន្ត ច្រើន បន្ត ទៅ មុខ ទៀត បាទ ណា មាន ដូច ជា ប្រុស 1 អ្នក ស្រី 1 អ្នក 2 អ្នក 3 អ្នក 4 អ្នក 5 អ្នក 10 អ្នក 20 អ្នក 30 អ្នក 50 អ្នក 60 អ្នក 100 អ្នក 200 អ្នក 1,000,000 អ្នក អញ្ចឹង ទៅ បាទ ណា មាន ច្រើន ជាង នឹង ទៀត បាទ ចុង ឲ្យ ទៅ ពាក្យ អ្នក ហ្នឹង គឺ ផ្ដើម ដោយ នៅ ដាក់ សរី និង ក បន្ត នេះ អ្នក ហ្នឹង គឺ ជា ពាក្យ សម្រាប់ ប្រើ ដាក់ ខាង ចុង បញ្ជាក់ ពី ចំនួន បញ្ជាក់ ពី គុណនាម ចំនួន ដើម្បី ឲ្យ ដឹង ពី ចំនួន មនុស្ស មនុស្ស ចាប់ ពី 1 អ្នក ឡើង ទៅ ដល់ 100 1000 អ្នក 1,000,000 អ្នក 100,000 អ្នក អញ្ចឹង ទៅ ណា បាទ បាទ អញ្ចឹង វីដេអូ នេះ ក៏ ដល់ ទី បញ្ចប់ ហើយ ដែរ ហើយ អរគុណ ពុក ម៉ែ បង ប្អូន ទាំង អស់ គ្នា ដែល បាន តាម ដាន មើល វីដេអូ មួយ នេះ បាទ ហើយ ប្រសិន បើ ការ ពន្យល់ ឬ ក ការ ពន្យល់ ឬ ក ខុស ត្រូវ យ៉ាង ណា សូម
khăn tay ở phải tô pi sầm nạ phục mai bóng bồn được ở khnía phong đài bạn sầm khăn tay ở phải tô chấm pua sầm nạ pi sầm nạ phục mai bóng bồn được ở khnía phong đài bạn hai bảo pin chất nâng control video channel này sôm chui cho like cho share hai nâng cho chui cho subscribe hai nâng rub cần đăng khăn cầu video mới này đâm bay từ tu bàn video mới liên bản to bản tổ tiệt bạn bạn sôm học cùng.